ជម្រាបសួរដល់លោកអ្នកបងប្អូនអស់គ្នាខានជួបគ្នា3អាទិត្យបាទលោកអ្នកបងប្អូនខ្ញុំមានសំណួរមួយបើកឆាកលោកអ្នកបងប្អូនប្រមាណអ្នកដែលធ្លាប់ចោលលួចលួចបោះបោះយើងលួចអីវ៉ាន់យើងបាទអ្នកខ្លះធ្លាប់ចោលគាត់ផ្ទះបាទពេលដែលចោលពេលដែលយើងត្រូវចោលលួចម្ដងយើងមានអារម្មណ៍មិនដែរសុំឆ្លើយតបមកខ្ញុំវិញដែរបាទខឹងបាទអ្នកខ្លះខឹងសម្បាបាទអ្នកខ្លះមិនទៀតបាទបាទហេកុំតន់អាចចូលហង្សាបាទខ្ញុំអត់ឆ្លើយបាទខ្លាចបាទមានអារម្មណ៍មិនដែរស្ដាយបាទស្ដាយបាទខ្ញុំ stress ហ្មងចង់ depress ខ្ញុំនិយាយលេងប៉ុន្តែពេលដែលយើងត្រូវបានគេលួចម្ដងពេលខ្លះអារម្មណ៍មួយដែលកើតឡើងក្នុងជីវិតរបស់យើងខឹងអន់ចិត្តមួម៉ៅតបប្រមល់មានអារម្មណ៍នៃការសោកស្ដាយខាតបង់លវលមួយរឿងអត់ប្រយោជន៍គេលួចឧទាហរណ៍ខ្ញុំមានគ្រាមួយចាក់សោម៉ូតូហើយស្អាតចេះក្រោយមកគេលួចម៉ូតូបាត់អារម្មណ៍ស្ដាយមួយយ៉ាងខឹងមួយយ៉ាងប៉ុន្តែមករវល់ជាមួយរឿងអត់ប្រយោជន៍ម្ដងទៀតគឺត្រូវទៅដាក់ពាក្យប្តឹងថាបាត់ម៉ូតូបាទខ្លាចក្រែងលោចោលយកទៅហើយប្រើខុសច្បាប់ណាមួយយើងវាទៅជារងគ្រោះមួយតង់ទៀតបាទអញ្ចឹងយើងមានអារម្មណ៍មួយថាទាំងសោកស្ដាយទាំងខឹងការខាតបង់ពេលវេលាគ្រប់បែបយ៉ាងទាំងអស់ប៉ះពាល់ដល់ជីវិតរបស់យើងប៉ះពាល់ដល់ពេលវេលារបស់យើងប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់យើងដែរលោកអ្នកបងប្អូនប្រមាណអ្នកដែលធ្លាប់រឿងលួចបោះបោះអាហ្នឹងលួចទៅគេអត់ដឹងប៉ុន្តែអាគេលូកកប៉ៅនេះហ่าអត់ដឹងប្រមាណអ្នកធ្លាប់បាទអូខេខ្ញុំចែកចាយរឿងមួយខ្ញុំជាមនុស្សម្នាក់ដែលខ្ញុំប្រយ័ត្នខ្ពស់ខ្ញុំប្រយ័ត្នជាពិសេសទៅកន្លែងណាក៏ដោយឲ្យតែមានវងមនុស្សច្រើនរឿងអ៊ូអ៊ូហ្នឹងគឺខ្ញុំប្រយ័ត្នហ្មងប្រយ័ត្នព្រោះយើងអត់ប្រកាសថាអ្នកណាជាអ្នកណាណាអញ្ចឹងខ្ញុំរៀងប្រយ័ត្នហើយខ្ញុំតែងតែមានអាកប្បកិរិយាមួយដែលមិនត្រឹមត្រូវហើយខ្ញុំអាសាសើចចំអកទៅគេសើចចំអកនៅពេលដែលខ្ញុំឮថាចោលកប៉ៅអ្នកណាម្នាក់អញ្ចឹងខ្ញុំច្រើនថាកប៉ៅប៉ិនកប៉ៅហើយគេលូកមកប៉ះសាច់យើងដែរហ្នឹងបើពីក្រោយក៏នៅដឹងពីមុខក៏នៅតែដឹងហើយតើធ្វើអ្ហ្មិចបានគេលូកកប៉ៅអត់ដឹងអញ្ចឹងដូចមិនចេះប្រយ័ត្នប្រយែងសោះណាហើយខ្ញុំជាមនុស្សប្រយ័ត្នប្រយែងថ្ងៃមួយខ្ញុំទៅចូលរួមកម្មវិធីមួយខ្ញុំអត់ហ៊ានប្រាប់ទៅនរណាបាទចេញមកដើររត់ទិញអីញ៉ាំថាទៀតហាអស់លីងខ្ញុំខ្លួនឯងគេលូកអត់ដឹងដែរបាទគេលូកអត់ដឹងដែរបាទយើងអត់ដឹងថាតាមពិតអ្នកដែលគេលូកគេមានជំនាញខាងលូករហូតដល់យើងអត់ចាប់អារម្មណ៍រហូតដល់យើងអត់ដឹងបាទដូច្នេះនៅពេលដែលចោលលួចម្ដងពេលខ្លះយើងសោកស្ដាយពេលខ្លះទៀតយើងរៀងអន់ចិត្តខ្លួនឯងដែរថាហេតុអីបានជាយើងមិនដឹងហេតុអីបានយើងគេលូកកប៉ៅយើងប្រប៉ុណ្ណឹងហើយយើងគួរតែដឹងមិនបានតែយើងអត់ដឹងលោកអ្នកបងប្អូនអស់គ្នាខ្ញុំចង់ណែនាំលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យស្គាល់ចោលមួយរូបទៀតខ្ញុំដឹងថាលោកអ្នកបងប្អូនមួយចំនួនដែលមានបទពិសោធន៍លោកអ្នកបងប្អូនមិនចង់ស្គាល់លោកចោលនឹងប៉ុន្តែថ្ងៃនេះខ្ញុំសូមណែនាំ
ដើម្បីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំអាចចេះប្រយ័ត្នគ្រប់គ្នាពីព្រោះចោរមួយប្រភេទនេះជាចោរមួយយ៉ាងដែលអាចលួចអ្វីទាំងអស់ពីលោកអ្នកបងប្អូនទាំងអស់គ្នាបានមិនមែនពាក្យរបស់ខ្ញុំជាអ្នកនិយាយប៉ុន្តែព្រះបន្ទូលព្រះអង្គជាអ្នកដែលមានព្រះបន្ទូលចោរមួយនេះគ្រោះថ្នាក់ជាងចោរដែលលួចទ្រព្យសម្បត្តិក្នុងព្រះគម្ពីរចែកថានៅលើផែនដីនេះជាកន្លែងដែលមានចោរលួចចោរប្លន់ជាកន្លែងដែលមានកាឌីជាកន្លែងដែលមានច្រេះដែលអាចស៊ីដែលអាចលួចដែលអាចកាត់ទ្រព្យសម្បត្តិរបស់យើងឬភោគផលរបស់យើងបានតែចោរមួយនេះអាចលួចលើសពីនឹងទៅទៀតអាចលួចទាំងអនាគតហើយអាចលួចទាំងជីវិតនៅក្នុងយ៉ូហានជំពូកទី10ខទី10បានចែងថាចេះចោរវាមកគិតតែពីលួចប្លន់គិតតែពីសម្លាប់និងបំផ្លាញប៉ុណ្ណោះរីឯខ្ញុំវិញខ្ញុំមកដើម្បីឲ្យមនុស្សលោកមានជីវិតហើយឲ្យគេមានជីវិតពេញបរិបូរណ៍ដូច្នេះចោរមួយប្រភេទនេះមកគឺដើម្បីលួចហើយមិនមែនលួចធម្មតាទេក្នុងគម្ពីរចែងថាគិតតែពីលួចគិតតែពីបំផ្លាញគិតតែពីសម្លាប់គិតតែពីប្លន់លោកអ្នកបងប្អូនដែលចាប់អារម្មណ៍នៅពេលដែលមនុស្សម្នាក់ខ្ញុំទៅមើលពលរដ្ឋឃើញគេកំពុងឆ្លោះគ្នាអាឡ័យតែឆ្លោះគ្នាអាឡ័យតែប្រកែកគ្នាបាត់តោបាត់បាទវាលឿនដល់ថ្នាក់ហ្នឹងអ្នកខ្លះទៀតយើងឮពលរដ្ឋគាត់ថាខ្ញុំគាត់ដាក់មុខផ្ទះមួយផ្លែតណាខ្ញុំដាក់តំណឹងមួយផ្លែតហ្នឹងតែតំណឹងមួយផ្លែតដែលខ្ញុំចូលហើយខ្ញុំចេញវិញបាត់មួយផ្លែតហ្នឹងមួយផ្លែតពីព្រោះគាត់គិតមិនដល់ថាមានមនុស្សអាចធ្វើអញ្ចឹងបានអាចមានចោរដែលអាចលួចនៅក្នុងល្បឿនមួយយ៉ាងលឿនហើយដល់មិនគួរចាប់អារម្មណ៍ជាទីបំផុតបានលោកអ្នកបងប្អូនដឹងហេតុអីទេពីព្រោះចោរគិតតែពីលួចពាក្យថាគិតតែពីលួចគឺមានន័យថាពិចារណាពីរឿងលួចយើងអត់ដែរពិចារណាយើងអត់ដែរគិតដល់អ្នកខ្លះថាខ្ញុំដាក់ច្បាក់ខ្ញុំ2 3តង់សោខ្ញុំ2 3តង់ប៉ុន្តែអ្នកដែលគេអង្គុយគិតថាសោតង់ទី1ត្រូវធ្វើម៉េចសោតង់ទី2ត្រូវធ្វើម៉េចមាន probability ជម្រើសប្រមាណជម្រើសមានប្រមាណ option បាទមានជម្រើសប្រមាណជម្រើសដើម្បីកាត់សោនឹងបានយើងមិនដែរគិតទេយើងចាក់សោយើងគិតរឿងដល់មានកូនសោបានអាចដោះសោនឹងបានតែចោអត់ដែរគិតចឹងផងចោអត់ដែរគិតថាតើតើមានកូនសោបានចាក់បានផងចោគិតថាមានឧបករណ៍ផ្សេងទៀតដែលអាចកោះសោនឹងបានហេតុអីបានជាគេគិតចឹងពីព្រោះអង្គុយតែគិតអង្គុយតែពិចារណាអង្គុយតែរៀបចំនៅព្រះគម្ពីរបានចែងថាមារជាសត្រូវរបស់មនុស្សលោកអរិយសាតាំងគឺជាសត្រូវរបស់លោកអ្នកបងប្អូនវាអត់ទៅណាទេវានៅកលាំងនៅកវែលនៅកហឹមហើយចាំរកមើលតបាក់ស៊ីនណាម្នាក់ព្រៀបបែរដូចជាសឹងចឹងដែលព្យាយាមរកឱកាសដើម្បីនឹងតបាក់ចំណីដូច្នេះចោរមួយប្រភេទនេះគឺជាចោរមួយដែលមានបញ្ហាហើយចោរមួយដែលអាចបង្កនៅវិនិស្សកម្មយូរអង្វែងហើយអាចតជំនន់គ្រោះថ្នាក់ហេតុអីបានខ្ញុំថាគ្រោះថ្នាក់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានស្ដាប់នៅក្នុងលូកាជំពូក8ខ12មនុស្សខ្លះប្រៀបបីដូចនឹងផ្លូវដែលមានគ្រាប់ពូជធ្លាក់គេបានស្ដាប់ព្រះបន្ទូលតែមារសាតាំងមកឆក់យកពីចិត្តគេដើម្បីកុំឲ្យគេជឿនិងកុំឲ្យគេរួចជីវិតមនុស្សមួយចំនួនជីវិតរបស់គាត់ប្រៀបបីដូចជាដីដែលនៅតាមផ្លូវពេលដែលគ្រាប់ពូជធ្លាក់គ្រាប់ពូជតំណាងឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្រាប់ពូជតំណាងឲ្យអ្វីដែលព្រះអង្គគាត់ប្រហារតីប្រទានពរដល់លោកអ្នកបងប្អូនហើយនិងខ្ញុំក៏ប៉ុន្តែមានចោរមានសត្រូវដែលនៅអង្គុយចាំឆក់យកគ្រាប់ពូជនោះ
ដើម្បីកុំឲ្យគ្រាប់ពូជនោះមានឱកាសដុះឡើងដើម្បីកុំឲ្យគ្រាប់ពូជនោះបញ្ចេញនៅអ្វីដែលជាសមិទ្ធផលនៃគ្រាប់ពូជនោះឯងវាលួចវាអត់ទៅលួចស្អីផ្សេងទេវាលួចយកតែគ្រាប់ពូជមួយឯងពីព្រោះគ្រាប់ពូជនេះដើម្បីកុំឲ្យអ្នកនោះជឿហេតុអីបានជាអរិយសាតាំងខ្លាចយើងជឿហេតុអីបានជាអរិយសាតាំងខ្លាចយើងទទួលយកព្រះបន្ទូលរបស់ព្រះអង្គហើយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គដោះនៅក្នុងជំរៅដួងចិត្តរបស់យើងហើយបង្កើតផលផ្លែស្អីគេដែលវាខ្លាចមែនហេតុអីបានជាអង្គុយចាំអង្គុយគិតអង្គុយពិចារណាធ្វើម៉េចលួចឲ្យបានប្លន់ឲ្យបានឆក់ឲ្យបានគោបំណងដើម្បីកុំឲ្យគេជឿហើយកុំឲ្យគេរួចជីវិតអរិយសាតាំងអត់មានបំណងល្អសម្រាប់ជីវិតរបស់មនុស្សអរិយសាតាំងក៏អត់មានបំណងល្អសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំអរិយសាតាំងអត់មានបំណងល្អសម្រាប់កូនរបស់ខ្ញុំឬកូនរបស់លោកអ្នកបងប្អូនចៅរបស់លោកអ្នកបងប្អូនអត់មានទេវាមកគិតពីលួចបំផ្លាញសម្លាប់នឹងគឺជាកិច្ចការដែលវាព្យាយាមធ្វើគ្រប់ពេលដែលមានព្រះបន្ទូលគ្រប់ពេលដែលអ្វីមួយដែលអាចបង្កើតជាផលផ្លែបានវានឹងឆក់យកខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យយល់ថាហេតុអីបានវាខ្លាចហេតុអីបានវាខ្លាចយើងជឿហេតុអីវាខ្លាចលោកអ្នកបងប្អូនទាំងអស់គ្នាជឿលើព្រះបន្ទូលរបស់ព្រះអង្គហេតុអីវាខ្លាចកូនរបស់លោកអ្នកបងប្អូនជឿលើព្រះបន្ទូលរបស់ព្រះអង្គហេតុអីបានវាខ្លាចសូមស្ដាប់នៅក្នុងកិច្ចការជំពូកទី2ខទី38មករយៈនេះខ្ញុំបានអធិប្បាយមេរៀននេះ3-4សប្តាហ៍ជាប់គ្នាខ្ញុំនៅរមៀលកម្លាំងឆេះហើយខ្ញុំជឿជាក់ថាប្រហែលជាមានអីមួយយ៉ាងដែលព្រះអង្គគាត់ប្រហែលតែរំលឹកយើងទាំងអស់គ្នាលោកពេត្រុសបានមានប្រសាសន៍ទៅកាន់គេថាសូមបងប្អូនកែប្រែចិត្តគំនិតឲ្យម្នាក់ត្រូវទទួលពិធីជំនួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទៅដើម្បីឲ្យព្រះជាម្ចាស់លើកលែងទោសឲ្យបងប្អូនរួចពីបាបរួចពីបាបគឺមានន័យថាយើងរួចជីវិតអ្វីដែលអរិយសាតាំងជាយមធ្វើគឺកុំឲ្យយើងរួចជីវិតលោកអ្នកបងប្អូនអរគ្នាតតឲ្យខ្ញុំនិយាយហ៎ប៉ុន្តែអ្វីដែលព្រះអង្គធ្វើគឺព្រះអង្គយើងមកដើម្បីឲ្យយើងមានជីវិតគឺដើម្បីឲ្យយើងរួចជីវិតហើយបើបានជីវិតហើយតើវាមានន័យម៉េចទៀតពេលខ្លះយើងអត់សូវយល់កន្លែងហ្នឹងយើងអត់សូវឲ្យតម្លៃប៉ុន្តែចោលដឹងថាវាមកលួចអ្វីមួយដែលមានតម្លៃបើអត់តម្លៃវាមិនខ្ចីលួចបើអត់តម្លៃវាមិនខ្ចីអង្គុយគិតមកខ្ចីអង្គុយពិចារណាធ្វើម៉េចលួចអាហ្នឹងឲ្យបានបើសម្ភារៈរបស់យើងធនធានរបស់យើងគ្មានតម្លៃចោលក៏មិនទៅដរមកគាស់ទ្វារផ្ទះឬមួយកាច់សោម៉ូតូឬមួយកាច់សោឡានឬមួយក៏ធ្វើអីផ្សេងទៀតដើម្បីលួចឲ្យបានទេបើរបស់នឹងអត់មានតម្លៃគេមិនចំណាយកម្លាំងដើម្បីធ្វើទេដូចគ្នាលោកអ្នកបងប្អូនប្រកាសជាមានអ្វីម្យ៉ាងដ៏មានតម្លៃជាទីបំផុតបានជាអរិយសាតាំងវាប្រឹងដល់ឋានៈនឹងដើម្បីលួចហើយឲ្យបងប្អូនសំទោសហើយនឹងឲ្យបងប្អូននឹងទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលជាព្រះអំណោយទានរបស់ព្រះជាម្ចាស់មិនត្រឹមតែអ្នកដែលទទួលជឿលោកព្រះអង្គមិនត្រឹមតែរួចជីវិតហើយបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលជាព្រះអំណោយទានរបស់ព្រះជាម្ចាស់ជាព្រះអំណោយទាននៃព្រះលើអស់ទាំងស្ដេចទាំងអស់លើព្រះទាំងអស់ជាព្រះដែលជាម្ចាស់នៅលើផែនដីហើយនឹងនគរឋានសួគ៌ទាំងមូលនៅព្រះពីបានចែងថាព្រះអង្គមានរស់គ្រប់ទាំងសិទ្ធិអំណាចទាំងអស់ទាំងនៅនគរឋានសួគ៌ហើយនឹងផែនដីហើយលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាអ្នកជឿលើព្រះអង្គមានហ្នឹងហើយហ្នឹងគឺជាអ្វីដែលអរិយសាតាំងខ្លាចជាទីបំផុតហើយចង់លួចជាទីបំផុតពីលោកអ្នកបងប្អូនហើយនឹងខ្ញុំដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវយល់ថានៅពេលដែលយើងទទួលជឿលើព្រះអង្គទីមួយយើងបានរួចផុតជីវិតពីសេចក្តីស្លាប់អស់កលជានិច្ច
ជីវិតដែលធ្លាក់ចូលទៅក្នុងបង្ភ្លើងដែលឆេះអស់កលជានិច្ចជីវិតដែលឃ្លាតឆ្ងាយពីព្រះជាម្ចាស់អស់កលជានិច្ចជារៀងរហូតដល់រាបតទៅប៉ុន្តែផ្ទុយទៅវិញព្រះអង្គក៏ប្រទានលោកអ្នកបងប្អូនដល់ខ្ញុំមានជីវិតហើយជាជីវិតដែលពេញបរិបូរណ៍អាមែនមិនត្រឹមប៉ុណ្ណោះព្រះអង្គប្រទានឲ្យលោកអ្នកបងប្អូនហើយខ្ញុំមានព្រះវិញ្ញាណលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គធ្វើកិច្ចការទាំងអស់នេះសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំពីព្រោះព្រះអង្គក៏ប្រហារតីសាងសង់ព្រះរាជរបស់ព្រះអង្គផ្ទាល់ព្រះអង្គក៏ប្រហារតីសាងសង់លក្ខណៈរបស់ព្រះអង្គដូចនគរឋានសួគ៌ឲ្យមាននៅលើផែនដីដែរតាមរយៈអ្នកដែលបម្រើព្រះអង្គពេលខ្លះយើងថាអូទៅមិនរួចទេលោកគ្រូអើយព្រោះព្រះអង្គនោះឆ្ងាយណាស់ខ្ញុំឆ្ងាយពីព្រះអង្គខ្ញុំជាមនុស្សលោកព្រះរាជរបស់ព្រះអូថ្ងៃណាមួយយើងនឹងទៅនគរឋានសួគ៌យើងចូលដល់ក្នុងព្រះរាជរបស់ព្រះជាម្ចាស់តាមពិតមែនចឹងផងឋានសួគ៌គឺជាកន្លែងមួយដែលយើងនឹងទៅនៅថ្ងៃណាមួយពេលដែលយើងចាប់ជីវិតនៅលើផែនដីប៉ុន្តែព្រះរាជរបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គតាំងរាជរបស់ព្រះអង្គនៅលើផែនដីបើព្រះអង្គតាំងរាជរបស់ព្រះអង្គនៅលើផែនដីលួសត្រាតែព្រះអង្គមានប្រជារាជគឺអស់អ្នកដែលព្រះអង្គទទួលព្រះអង្គផ្ដល់ការសង្គ្រោះអស់អ្នកដែលទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះយើងខ្លាយទៅជារាជរបស់ព្រះអង្គហើយបើរាជាណាចក្រមួយមានរាជមានន័យថានៅក្នុងរាជាណាចក្រនោះមានសង្គមរបស់ព្រះអង្គមានលក្ខណៈរបស់ព្រះអង្គដែលព្រះអង្គក៏ប្រហារតីឲ្យយើងរស់នៅតាមបែបបទតាមលក្ខណៈរបស់ព្រះអង្គពេលខ្លះយើងគិតថាចេះអូបរិយរបស់ព្រះបើជាខ្ញុំធ្វើមិនរួចបើខ្ញុំធ្វើមិនបានបើខ្ញុំពិបាកនាំលក្ខណៈរបស់ព្រះអង្គខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់លក្ខណៈរបស់ព្រះជាម្ចាស់តាមពិតសាមញ្ញសាមញ្ញរហូតដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំអាចមើលរំលងប៉ុន្តែភ្លេចគិតថាមានសក្តានុពលខ្លាំងប៉ុណ្ណាសូមស្ដាប់នៅក្នុងម៉ាថាយជំពូកទី13ខទី31និងខទី32ព្រះយេស៊ូវបានមានព្រះបន្ទូលជាប្រស្នាមួយទៀតទៅគេថាព្រះរាជនៃស្ថានបរមសុខប្រៀបបីដូចជាគ្រាប់ពូជម្យ៉ាងដល់ឥតតែដែលបរិសុទ្ធម្នាក់យកទៅដាំក្នុងចំការរបស់ខ្លួនគ្រាប់ពូជនោះតូចជាងគ្រាប់ពូជទាំងអស់ប៉ុន្តែពេលដុះឡើងវាធំជាងដំណាំឯទៀតឯទៀតគឺទៅជាដើមឈើមួយយ៉ាងធំហើយបាក់សាបាក់សីមកធ្វើសម្បុកស្នាក់អាស្រ័យនៅតាមមែករបស់វាព្រះរាជរបស់ព្រះជាម្ចាស់ប្រៀបបីដូចជាគ្រាប់ពូជមួយដ៏តូចបំផុតលោកអ្នកបងប្អូនតូចមានន័យថាពេលខ្លះយើងអាចមើលរំលងតូចពេលខ្លះយើងមើលអត់ឃើញតូចពេលខ្លះធ្វើឲ្យយើងអត់ចាប់អារម្មណ៍ប៉ុន្តែមានសក្តានុពលជាទីបំផុតពេលដែលគ្រាប់ពូជនោះដោះឡើងវាក្លាយជាដើមឈើមួយយ៉ាងធំបាក់សាបាក់សីអាចមកជ្រកមកធ្វើជាសម្បុកនៅតាមមែករបស់វាទៀតប៉ុន្តែប្រសិនបើវាថិតនៅជាលក្ខណៈជាគ្រាប់ពូជបាក់សាបាក់សីមិនអាចមកធ្វើសម្បុកនៅលើគ្រាប់ពូជបានទេប៉ុន្តែបើគ្រាប់ពូជនោះពលាហើយคลายទៅជាសក្តាពេញដោយសក្តានុពលរបស់វាវាអាចคลายទៅជាដើមឈើមួយដ៏ធំបានលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំជាមនុស្សដែលជឿលើព្រះអង្គជាមនុស្សដែលបានទទួលពិធីជាមួយទឹកនៅក្នុងព្រះនាមរបស់ព្រះអង្គព្រះអង្គក៏ប្រហារតែឲ្យសក្តានុពលនៃព្រះបន្ទូលរបស់ព្រះអង្គដែលព្រះអង្គបានសាបព្រោះចូលក្នុងជីវិតរបស់យើងឲ្យបានរីកដុះដាលឡើងឲ្យបានធំឡើងនៅក្នុងលោកអ្នកបងប្អូនហើយនៅខ្ញុំមានសក្តានុពលមានសក្តានុពលធំមានសក្តានុពលធំរហូតដល់ពេលខ្លះយើងមើលរំលងតាមរយៈក្របពូចតូចតាមរយៈការដែលយើងអានព្រះបន្ទូលព្រះអង្គហើយព្រះបន្ទូលព្រះអង្គថាត្រូវរស់នៅដោយរបៀបនេះហើយជួនកាលយើងគិតថារបៀបនឹងប្រហែលជាអត់ល្អរបៀបនឹងប្រហែលជាអត់កើត
មិត្តភក្តិខ្ញុំគេអត់ធ្វើតាមរបៀបហ្នឹងរបៀបហ្នឹងមើលទៅប្រហែលជាមិនដំណើរការប៉ុន្តែជារបៀបដែលព្រះអង្គក៏ប្រទើយើងរស់នៅជារបៀបនៃព្រះរាជរបស់ព្រះអង្គហើយបើជារបៀបនៃព្រះរាជរបស់ព្រះអង្គនោះមានសក្តានុពលអាមែនអ្នកគ្រូរដ្ឋានៅក្នុងវេនទី1បានចែកខកពី1បរោះម្នាក់កូនគាត់បានឈឺហើយស្លាប់គេអញ្ជើញព្រះអង្គឲ្យទៅហើយពេលដែលព្រះអង្គបានយាងទៅគេរៀបចំពិធីបុណ្យសពរួចហើយមានទាំងអ្នកដែលយំមានអ្នកដែលស្ដាយមានមិត្តភក្តិសាច់ញាតិមកចូលរួមជួយសម្រាប់ទុកក្រុមគ្រួសារពេលដែលព្រះអង្គយាងទៅព្រះអង្គប្រាប់ថាអត់ទេនាងគ្រាន់តែដេកលក់ប៉ុណ្ណោះប៉ុន្តែអ្នកដតីផ្សេងទៀតឮព្រះអង្គមានព្រះបន្ទូលចឹងហើយគេសើចចំអកដាក់ព្រះអង្គគេប្រហែលជាគិតថាព្រះអង្គអត់បានទទួលពរមានគ្រប់គ្រាន់ទេដឹងទេព្រះអង្គប្រហែលជាអត់ស្គាល់ពាក្យថាស្លាប់ទេដឹងទេព្រះអង្គប្រហែលជាអត់បានដឹងថាតាមពិតគាត់ស្លាប់ហើយគាត់មិនអាចរស់ឡើងវិញបានទេគាត់ព្រះអង្គប្រហែលអត់ជ្រាបរឿងទាំងអស់ហ្នឹងទេដឹងទេព្រះអង្គគិតថាប្រហែលជាព្រះអង្គច្រឡំទេដឹងទេមនុស្សស្លាប់ហើយគិតថាគ្រាន់តែដេកលក់ព្រះអង្គបានបណ្ដេញគេចេញទាំងអស់ព្រះអង្គបានបណ្ដេញរាល់ទាំងការសង្ស័យទាំងអស់នោះចេញលោកអ្នកបងប្អូននៅពេលដែលព្រះបន្ទូលរបស់ព្រះអង្គចាប់ផ្ដើមដោះរឹសនៅក្នុងជីវិតរបស់យើងពេលដែលយើងទទួលព្រះបន្ទូលព្រះអង្គក៏បានទៅយើងអនុវត្តតាមនោះគឺជាលក្ខណៈនៃព្រះរាជរបស់ព្រះជាម្ចាស់កុំឲ្យលោកអ្នកបងប្អូនហើយខ្ញុំយល់ច្រឡំថាព្រះរាជរបស់ព្រះជាម្ចាស់នឹងវែងឆ្ងាយឆ្ងាយអើយសែនឆ្ងាយដូចយើងមិនដែលបាននឹងទៅដល់តាមពិតសាមញ្ញតូចប៉ុន្តែមានសក្តានុពលមានអ្វីមួយយ៉ាងដែលអាចបំផ្លាស់បំប្រែកិច្ចការតូចមួយឲ្យคลายទៅជាផលផ្លែដ៏ធំសម្បើមហើយលោកអ្នកបងប្អូនមានសក្តានុពលទាំងអស់នោះសូមប្រាប់គ្នាទៅវិញមកថាអ្នកមានសក្តានុពលទាំងនោះហើយលោកអ្នកបងប្អូននឹងគឺជាអ្វីដែលអរិយសត្វតាមព្យាយាមលួចពីលោកអ្នកបងប្អូនកុំយល់ច្រឡំថាតូចពេកហើយអត់សំខាន់បើតូចពេកហើយអត់សំខាន់អរិយសត្វតាំងមិនចំណាយពេលអង្គុយដេកគិតពីរឿងត្រូវធ្វើម៉េចលួចចេញពីលោកអ្នកបងប្អូនឲ្យបានទេនៅក្នុងខទី33ព្រះអង្គមានព្រះបន្ទូលជាប្រស្នាមួយទៀតថាព្រះអង្គប្រាប់ទៀតព្រះអង្គប្រាប់ទៀតពីលក្ខណៈនៃព្រះរាជរបស់ព្រះជាម្ចាស់ពីរដងខ្ញុំសួរមួយបើព្រះអង្គត្រូវប្រាប់ប្រស្នាពីរដងដើម្បីពន្យល់សាច់រឿងមួយឲ្យយើងយល់មានន័យថាសាច់រឿងនឹងសំខាន់ឬមិនសំខាន់ប្រកាសជាសំខាន់ខ្លាំងបានព្រះអង្គត្រូវចំណាយពេលពីរដងដើម្បីប្រាប់សាច់រឿងមួយព្រះរាជនៃស្ថានបរមសុខប្រៀបបីដូចជាមេនំប៉័ងដែលស្ត្រីម្នាក់យកទៅលាយនឹងម្សៅពីរតោធ្វើឲ្យម្សៅនោះដោឡើងព្រះរាជរបស់ព្រះជាម្ចាស់ប្រៀបបីដូចជាមេម្សៅបើយើងមើលក្នុងព្រះគម្ពីរភាគច្រើនមេម្សៅព្រះអង្គអប្រមអ្នកដែលដើរតាមព្រះអង្គអំពីមេម្សៅភិកច្រើនអវិជ្ជមានប៉ុន្តែក្នុងករណីនេះព្រះអង្គបញ្យល់ពីភាពវិជ្ជមាននៃមេម្សៅមេម្សៅមានឥទ្ធិពលអត្តពលគឺមានន័យថាកម្លាំងដែលធ្វើឲ្យមានអំណាចដែលអាចធ្វើឲ្យឆាត់ឡើងបានធ្វើឲ្យសម្រេចអ្វីមួយបានពលមានន័យថាកម្លាំងណាឥតមានន័យថារិទ្ធឬក៏រិទ្ធិបាទអំណាចអត្តពលមានន័យថាកម្លាំងដែលអាចធ្វើឲ្យអ្វីមួយបំផ្លាស់បំប្រែរូបរាងវាបានមានកម្លាំងដែលជំរុញដោយអំណាចដើម្បីធ្វើឲ្យអ្វីមួយកែប្រែបានព្រះរាជរបស់ព្រះជាម្ចាស់ប្រៀបបីដូចជាមេម្សៅលក្ខណៈនៃព្រះរាជរបស់ព្រះអង្គព្រះបន្ទូលព្រះអង្គដែលបានសាបព្រោះចូលមេម្សៅលោកអ្នកបងប្អូនទាំងអស់គ្នាប្រសិនបើយើងយកមេម្សៅមកបំបែកពីបំណែកតូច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 យើងមើលឃើញទេនឹងភ្នែក
តោះយើងដាក់មីកទួសបរិជ្ញវាគុណនឹង400ហ៎អាចគុណ600ឬគុណ800ឬគុណ1000យើងអាចមើលឃើញប៉ុន្តែបើភ្នែករបស់យើងមើលមិនឃើញមិនមែនមានន័យថាអត់មានមេមសៅនោះនឹងដូចគ្នាដែរនៅពេលដែលគ្រឹះបរិស័ទម្នាក់ម្នាក់ជ្រើសរើសរស់នៅស្របតាមព្រះបន្ទូលព្រះអង្គពេលខ្លះយើងមានអារម្មណ៍ថាខ្ញុំតូចល្អឥតសកម្មភាពដែលខ្ញុំធ្វើអំពើដែលខ្ញុំធ្វើពេលខ្លះខ្ញុំព្យាយាមធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គពេលដែលខ្ញុំធ្វើប៉ັບគេសើចច្រមុះបដ ாய் គេមើងងាយដូចគេមើងងាយព្រះអង្គដែរជួនកាលយើងគិតថារបៀបនេះដែលខ្ញុំធ្វើខ្ញុំគិតថាត្រឹមត្រូវស្របតាមព្រះបន្ទូលព្រះអង្គអ្នកផ្សេងគេគិតថាប្រហែលគាត់បានពោលមានអត់គ្រប់ទេបានគាត់ធ្វើចឹងប្រហែលគាត់អត់យល់សច្ចការទេបានគាត់ធ្វើចឹងប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាព្រះរាជរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គរបៀបដែលព្រះអង្គប្រាប់យើងឲ្យធ្វើអ្វីម្យ៉ាងហើយពេលដែលយើងជ្រើសរើសធ្វើតាមពេលខ្លះវាតូចប៉ុន្តែអូមានឥទ្ធិពលខ្លាំងមានឥទ្ធិពលខ្លាំងហើយនឹងគឺជាអ្វីដែលអរិយសាតាំងព្យាយាមលួចចេញពីយើងដែរព្យាយាមលួចយើងធ្វើម៉េចកុំឲ្យទៅលបាយជាមួយនឹងម្សៅកុំឲ្យលបាយជាមួយនឹងសង្គមធ្វើម៉េចកុំឲ្យយើងលបាយជាមួយគេឯងហេតុអីពីព្រោះបើយើងលបាយនឹងមានការផ្លាស់ប្រែវិជ្ជមានកើតមានឡើងនៅក្នុងសង្គមនោះឯងអាមែនដូច្នេះគុំអនុញ្ញាតឲ្យអរិយសាតាំងលួចចិត្តគំនិតមួយចំនួនពីការដែលមិនទុកចិត្តព្រះបន្ទូលព្រះអង្គនៅក្នុងមជ្ឈដ្ឋានឬនៅក្នុងសង្គមរបស់លោកអ្នកបងប្អូនឲ្យសោះនៅក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនឬកន្លែងធ្វើការរបស់លោកអ្នកបងប្អូនកន្លែងណាក៏ដោយដែលលោកអ្នកបងប្អូនធ្វើការកន្លែងណាក៏ដោយដែលព្រះអង្គដាក់លោកអ្នកបងប្អូនទៅមិនថាមុខរបរអីអាជីពអីក៏ដោយនៅកន្លែងណាក៏ដោយជ្រើសរើសនាំព្រះបន្ទូលរបស់ព្រះអង្គទៅកន្លែងនោះជ្រើសរើសឈររស់នៅក្នុងរបៀបនៃព្រះរាជរបស់ព្រះជាម្ចាស់មានន័យថារស់នៅស្របតាមព្រះបន្ទូលរបស់ព្រះអង្គរស់នៅឲ្យស្របតាមព្រះគុណរបស់ព្រះអង្គស្របតាមបំណងព្រះហឫទ័យព្រះអង្គហើយមិនយូរទេឥទ្ធិពលនៃការផ្លាស់ប្រែល្អនឹងកើតមានឡើងនៅក្នុងម៉ាថាយជំពូកទី5ខទី13ដល់ខទី14បានចែងតែចេះអ្នករាល់គ្នាជាអំបិលសម្រាប់មនុស្សលោកប៉ុន្តែបើអំបិលបាត់ជាតិប្រៃហើយតើគេនឹងយកអ្វីមកធ្វើឲ្យប្រៃឡើងវិញបានអំបិលនោះគ្មានប្រយោជន៍ទៀតទេគឺមានតែបោះចោលទៅខាងក្រៅឲ្យមនុស្សដើរជន់ប៉ុណ្ណោះអ្នករាល់គ្នាជាពន្លឺសម្រាប់បំភ្លឺមនុស្សលោកគេមិនអាចលាក់កំបាំងក្រុងណាដែលសង់នៅលើកំពូលភ្នំបានឡើយព្រះអង្គត្រាស់ហៅយើងឲ្យចូលរួមចំណែកព្រះអង្គមិនបានត្រាស់ហៅយើងឲ្យដាច់ដោយឡែកព្រះអង្គត្រាស់ហៅយើងឲ្យនៅរួមគ្នាព្រះអង្គត្រាស់ហៅឲ្យយើងខ្លាយទៅជាអ្នកដែលបន្ថែមរសជាតិដល់ល្អទៅដល់កន្លែងណាដែលយើងនៅព្រះអង្គក៏ប្រហាតីត្រាស់ហៅយើងឲ្យខ្លាយទៅជាអ្នកដែលនាំនៅពន្លឺគឺមានន័យថាបំភ្លឺមានន័យថាជួយឲ្យគេឃើញនៅអ្វីដែលពីមុនគេមើលអត់ឃើញហើយព្រះអង្គអត់រំពឹងទុកឲ្យកូនរបស់ព្រះអង្គបំបត្តិជាតិប្រៃទាំងនោះឬក៏បំបត្តិលក្ខណៈរបស់ព្រះអង្គនៅក្នុងមជ្ឈដ្ឋាននៅក្នុងកន្លែងការងារនៅសាលានៅកន្លែងយើងប្រកបរបរព្រះអង្គមិនគប់បាទៅឲ្យយើងបំបត្តិលក្ខណៈរបស់ព្រះអង្គឬក៏លក្ខណៈនៃបរិយរបស់ព្រះអង្គនៅកន្លែងនោះទេព្រះអង្គថាត្រូវឲ្យជាតិមានជាតិប្រៃត្រូវមានពលឺឡើងគុំឲ្យយើងដាក់ពលឺហើយហើយយកប៉ោតមកគ្របពីលើអញ្ចឹងវាទៅជាល្ងិតដដែលមានពលឺប៉ុន្តែពលឺនៅក្នុងប៉ោតមើលឃើញជុំវិញតែប៉ោតអត់មានបានប្រយោជន៍ទៅដល់អ្នកដែលនៅជុំវិញពលឺនឹងតលសោះពីព្រោះប៉ោតបានគ្របចិត្តព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំទាំងអស់គ្នា
រស់នៅដោយគោរពស្របតាមព្រះបន្ទូលព្រះអង្គហើយបន្ថែមជាតិប្រៃរបស់ព្រះអង្គដាក់ចូលទៅក្នុងសង្គមរបស់យើងកន្លែងដែលយើងនៅបំភ្លឺកន្លែងដែលយើងនៅស្របតាមលក្ខណៈនៃព្រះរាជរបស់ព្រះអង្គស្របតាមលក្ខណៈនៃព្រះបន្ទូលរបស់ព្រះអង្គអាមែនអរិយសាតាំងនឹងព្យាយាមលួចឱកាសរបស់លោកអ្នកបងប្អូនពីការដែលបន្ថែមជាតិប្រៃឬជាឱកាសដែលយើងត្រូវបំភ្លឺវានឹងលួចឱកាសវាលួចឱកាសវាមិនមែនបិទឱកាសទេវាអត់ដែលបិទឱកាសបានទេអត់ដែលបិទឱកាសបានទេតែអាចលួចឱកាសបានឱកាសតែងតែមានប៉ុន្តែវាអាចលួចឱកាសមិនឲ្យយើងបន្ថែមជាតិប្រៃឬក៏បំភ្លឺបានដោយតាមរយៈកុហកមកកាន់ជីវិតរបស់យើងអូកុំធ្វើចឹងកន្លែងហ្នឹងយើងត្រូវថាដូចគេដូចឯងអូកុំធ្វើចឹងបើមើលទៅអត់ឡូសិចអូកុំជឿព្រះអង្គប្រហែលជាកន្លែងហ្នឹងមិនកាត់ឡើងទេអូប្រហែលជាព្រះអង្គមិនខ្វល់ខ្វាយពីអ្នកទេតាមពិតជាពេលដែលព្រះអង្គគាត់ប្រហែលទៅយើងបំភ្លឺអរិយសាតាំងនឹងព្យាយាមលួចកិច្ចការទាំងអស់នេះដើម្បីកុំឲ្យយើងចូលរួមចំណែកកសាងព្រះរាជរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនដឹងទេមានតែមនុស្សលោកទេដែលព្រះអង្គប្រើប្រាស់ដើម្បីកសាងព្រះរាជរបស់ព្រះអង្គមានតែមនុស្សលោកមានតែមនុស្សលោកទេដែលព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនឹងខ្ញុំឲ្យរស់នៅជាតំណាងរបស់ព្រះអង្គអត់មានសត្វណាផ្សេងទៀតនៅក្នុងកាន់ព្រះគម្ពីរកាឡាទីជំពូកទី5ខ22និងខទី23បានចែងថាចេះរីឯផលផ្លែដែលកើតមកពីព្រះវិញ្ញាណវិញគឺសេចក្តីស្រឡាញ់អំណរសេចក្តីសុខសាន្តចិត្តអត់ធ្មត់ចិត្តសប្បុរសចិត្តសន្តោសមេត្តាជំនឿចិត្តស្លូតបូតនិងចេះទប់ចិត្តខ្លួនឯងគ្មានវិន័យណាជំទាស់លើសេចក្តីទាំងនេះឡើយមានតែមនុស្សលោកទេដែលអាចមានផលផ្លែខាងឯព្រះវិញ្ញាណដ៏វិសុទ្ធមានតែមនុស្សលោកទេដែលមានសេចក្តីស្រឡាញ់ហើយមានតែមនុស្សលោកទេដែលមានអំណរមានសេចក្តីសុខសាន្តមានចិត្តអត់ធ្មត់ចិត្តសន្តោសមេត្តាចិត្តសប្បុរសជំនឿចិត្តស្លូតបូតហើយចេះទប់ចិត្តខ្លួនឯងលោកអ្នកបងប្អូនមានចាប់អារម្មណ៍ទេហើយព្រះអង្គអត់មានគម្រោងផែនការសកួរព្រះអង្គអត់មានកង់សកួរយកអ្វីផ្សេងទៀតដែលព្រះអង្គបានបង្កើតមកដើម្បីរស់នៅជាតំណាងរបស់ព្រះអង្គដើម្បីកសាងព្រះរាជរបស់ព្រះអង្គអត់មានមានន័យថាចេះព្រះអង្គមានគម្រោងហើយគម្រោងរបស់ព្រះអង្គគឺមានតែមួយគត់គឺដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាហើយនិងខ្ញុំពីព្រោះយើងពិសេសលោកអ្នកបងប្អូនយើងគួរតែភ័យបើព្រះអង្គមានកង់សកួរឧទាហរណ៍បើមនុស្សមិនព្រមរស់នៅតំណាងជាព្រះអង្គទេព្រះអង្គធ្វើអីទេចឹងព្រះអង្គនឹងឲ្យស្វាឆេមផេនស៊ីព្រះអង្គនឹងឲ្យស្វាគូរ៉ូឡាព្រះអង្គនឹងឲ្យអាស្វាផ្សេងផ្សេងទៀតធ្វើជាមនុស្សតំណាងព្រះអង្គម្ដងមើលមើលហៅវាចេញពីព្រៃមកឲ្យវារស់នៅជាតំណាងរបស់ព្រះអង្គម្ដងមើលពេលនោះឯលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវភ័យវិញម្ដងប៉ុន្តែព្រះអង្គអត់មានគម្រោងចឹងទេព្រះអង្គមានគម្រោងតែមួយគត់តែមួយគត់ព្រះអង្គអត់ដែលមានកង់សកួរព្រះអង្គអត់ដែលមានអ្វីមួយទីពីរជំនួសលោកអ្នកបងប្អូនហើយនឹងខ្ញុំនេះជាប្រគុណរបស់ព្រះអង្គជាសេចក្តីស្រឡាញ់មួយដ៏លើសលប់ជាទីបំផុតដែលព្រះអង្គមានសម្រាប់លោកអ្នកបងប្អូនហើយនិងខ្ញុំជាមនុស្សដែលអាចរស់នៅជាតំណាងរបស់ព្រះអង្គបានអរិយសាតាំងព្យាយាមលួចកិច្ចការទាំងអស់នេះលួចលក្ខណៈទាំងអស់នេះពីលោកអ្នកបងប្អូនហើយនិងខ្ញុំនៅក្នុងអេភេសូជំពូក2ខទី20ដល់ខទី22របៀបដែលលក្ខណៈដែលព្រះជាម្ចាស់កសាងព្រះរាជរបស់ព្រះអង្គព្រះអង្គបានកសាងបងប្អូនឡើងជាសំណង់ព្រះអង្គត្រាស់ហៅលោកអ្នកបងប្អូនហើយនិងខ្ញុំឲ្យផ្គុំគ្នាឡើងคล้ายទៅជាសំណង់របស់ព្រះអង្គអូខេដោយក្រុមសាវកនិងព្យាការីជាគ្រឹះនិងមានព្រះគ្រីស្ទយេស៊ូវផ្ទាល់ជាថ្មដ៏សំខាន់គឺព្រះគ្រីស្ទហើយដែលធ្វើឲ្យសំណង់ទាំងនេះភ្ជាប់គ្នាឡើងយ៉ាងមាំនិងធ្វើឲ្យចម្រើនឡើងទៅជាព្រះវិហារដ៏វិសុទ្ធមួយរួមជាមួយព្រះអង្គ
រីឯបងប្អូនក៏ដូច្នោះដែរបងប្អូនបានរួមជាមួយព្រះអង្គបងប្អូនបានផ្ដុំគ្នាឡើងធ្វើជាព្រះតំណាក់របស់ព្រះជាម្ចាស់ក្នុងព្រះវិញ្ញាណព្រះអង្គឲ្យមនុស្សคลายទៅជាសហគមន៍មួយដែលរួមគ្នាព្រះអង្គត្រាស់ហៅយើងឲ្យរួមគ្នាឲ្យយើងមានអំណោយទានផ្សេងផ្សេងពីគ្នាឲ្យយើងផ្ដុំគ្នាឡើងជាព្រះតំណាក់របស់ព្រះអង្គនៅក្នុងព្រះវិញ្ញាណនេះជារបៀបដែលព្រះអង្គកសាងព្រះរាជរបស់ព្រះអង្គចៅវានឹងមកគិតតែពីលួចគិតតែពីបំផ្លាញចៅនឹងព្យាយាមមកលួចលោកអ្នកបងប្អូនទាំងអស់គ្នាគុំឲ្យនៅក្នុងសហគមន៍របស់ព្រះជាម្ចាស់គុំឲ្យនៅក្នុងសហគមន៍នៃអ្នកជឿដែលមានអ្នកជឿផ្សេងផ្សេងទៀតរួមជាមួយគ្នាដែលមានអំណោយទានផ្សេងផ្សេងពីគ្នាហើយចេះជួយគ្នាទៅវិញទៅមកកសាងគ្នាទៅវិញទៅមកក្នុងព្រះវិញ្ញាណចៅនឹងមកព្យាយាមកុហកយើងថាយើងជាគ្រឹះបោសដ៏ល្អយើងមានព្រះនៅក្នុងចិត្តហើយមិនអីទេមិនបាច់ទៅវិហារក៏បានដែរអត់អីទេព្រះអង្គល្អរាល់ពេលវេលារាល់ពេលវេលាព្រះអង្គល្អតែអ្នកជឿលើព្រះអង្គល្អតាមពេលវេលាផ្សេងផ្សេងបាទដល់ថ្ងៃបកើតពាក្យស្លោកមួយដែលអាចញែកយើងចេញពីសហគមន៍ដែលព្រះអង្គកំពុងសាងសង់ហេតុអីវាព្យាយាមលួចយើងចេញពីសហគមន៍ដែលជាព្រះតំណាក់នៅក្នុងព្រះវិញ្ញាណជាកន្លែងដ៏សំខាន់ជាកន្លែងដែលយើងអាចជួយគ្នាទៅវិញទៅមកជាកន្លែងដែលយើងអាចកសាងគ្នាទៅវិញទៅមកជាកន្លែងដែលយើងអាចស្អាងគ្នាទៅវិញទៅមកជាកន្លែងដែលយើងអាចហ៊ានហាមាត់និយាយសុំជំនួយពីគ្នាទៅវិញទៅមកដើម្បីឲ្យយើងអាចចម្រើនឡើងនៅក្នុងព្រះអង្គអរិយសាតាំងវាស្គាល់កន្លែងនឹងថាកន្លែងអានឹងជាចំណុចសំខាន់កន្លែងនឹងជាចំណុចសំខាន់កន្លែងនឹងជាកន្លែងដែលព្រះគ្រីស្ទកសាងបរិយាចរបស់ព្រះអង្គចឹងបានវាព្យាយាមមកលួចយកក្របពូជរបស់ព្រះជាម្ចាស់មកលួចយកអ្វីដែលព្រះអង្គមានព្រះបន្ទូលអ្វីដែលព្រះអង្គមានព្រះបន្ទូលគឺជាក្របពូជហើយព្រះអង្គសាបព្រោះក្របពូជផ្សេងផ្សេងនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនៅខ្ញុំលោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអស់គ្នាបានយល់ហើយឲ្យលោកអ្នកបងប្អូនបានប្រយ័ត្នទី1ព្រះអង្គកំពុងកសាងព្រះរាជរបស់ព្រះអង្គព្រះអង្គកំពុងនាំនៅការសង្គ្រោះមកដល់ជីវិតរបស់មនុស្សដើម្បីកុំឲ្យគេបាត់បង់ជីវិតព្រះអង្គយាងមកដើម្បីឲ្យមនុស្សមានជីវិតហើយជាជីវិតដែលពេញបរិបូរណ៍ព្រះអង្គយាងមកដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំបានទទួលឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធនៅក្នុងកាឡាទីជំពូកទី6ខ9យើងមិនត្រូវនឿយណាយនឹងប្រព្រឹត្តអំពើល្អឡើយត្បិតប្រសិនបើយើងមិនបាក់ទឹកចិត្តទេនោះដល់ពេលកំណត់យើងនឹងជ្រុតផលជាមិនខានសូមប្រាប់អ្នកចិត្តខាងលោកអ្នកបងប្អូនអ្នកនៅឆ្វេងលោកអ្នកបងប្អូនថាកុំនឿយណាយបាទប្រាប់អ្នកទៀតនៅខាងស្ដាំប្រាប់ថាកុំកេងបាទពេលសុំទោសប្រាប់គាត់ថាកុំបាក់ទឹកចិត្តកុំបាក់ទឹកចិត្តលោកអ្នកបងប្អូនដឹងទេអ្វីដែលអរិយសាតាំងព្យាយាមលួចពីលោកអ្នកបងប្អូនហើយនឹងខ្ញុំមួយទៀតដើម្បីកុំឲ្យយើងកសាងបរិយាចរបស់ព្រះជាម្ចាស់នោះគឺធ្វើម៉េចឲ្យយើងបាក់ទឹកចិត្តហើយឲ្យយើងនឿយណាយធ្វើម៉េចឲ្យយើងនឿយណាយជឿលើព្រះអង្គយូរទៅនឿយណាយបណ្ដោយមួយឆ្នាំទល់មួយឆ្នាំចាប់ផ្ដើមដូចហាក់ដូចជាល្វើយទៅល្វើយទៅដូចអត់មានស្អីថ្មីដូចប្រហែលជាព្រះអង្គមិននៅពេញទេយ៉ាងហែព្រះអង្គតែព្រះអង្គកំពុងតែធ្វើដំណើរទៅណាទេដឹងយូរទៅអស់កម្លាំងទៅយូរទៅដូចសោះក៏ក្រាស់ទៅយូរទៅដូចស្ងួតទៅស្ងួតទៅនិយាយពីរឿងព្រះអង្គក៏ហ្នឹងហើយព្រះអង្គទៀនពោបាយលវើយហ្មងអត់មានជាតិចូលបន្តិចយើងអស់កម្លាំងយើងហត់
ចុងក្រោយបាក់ទឹកចិត្តបាក់ទឹកចិត្តបោះបង់ចោលព្រះទូព្រះអង្គចែងថាម៉េចគុំបោះបង់ចោលគុំបាក់ទឹកចិត្តគុំនឿយណាយបន្តធ្វើពីព្រោះវាមានពេលរបស់វាដែលនឹងផលផ្លែនឹងត្រឡប់មកវិញអាមែនសូមប្រាប់គ្នាទៅវិញទៅមកថាដល់ពេលនឹងមានផលផ្លែត្រឡប់មកវិញគុំបាក់ទឹកចិត្តហើយគុំនឿយណាយឲ្យសោះគុំនឿយណាយឲ្យសោះសូមស្ដាប់ទំនុកដំកើងចម្ពោះទី135ខ13ហើយខ្ញុំអានអត្ថបទគម្ពីរនេះដើម្បីលោកអ្នកបងប្អូនឃើញពីព្រោះអត្ថបទព្រះគម្ពីរដែលខ្ញុំបានអានឲ្យលោកអ្នកបងប្អូនឃើញនេះរាប់រយឆ្នាំមុនពេលខគម្ពីរដែលខ្ញុំអានបិញមិញអូខេហើយនេះគឺជាកិច្ចការដែលពួកគាត់ធ្វើនៅជំនាន់មុនដែលមិនលឿនណាយសូមស្ដាប់រាជរបស់រាជទ្រង់ស្ថិតស្ថេរនៅអស់កលជានិច្ចហើយអំណាចទ្រង់ក៏នៅដរាបដល់គ្រប់ទាំងដំណរទៅរាជរបស់ព្រះអង្គនឹងនៅអស់កលជានិច្ចហើយអំណាចរបស់ទ្រង់នឹងនៅគ្រប់ដំណរគ្រប់ដំណរគឺមានន័យថាគ្រប់ជំនាន់គ្រប់ជំនាន់ព្រះអង្គអត់គាត់ប្រហែលទេលោកអ្នកបងប្អូនហើយអ្នកខ្ញុំនឿយណាយហត់អស់កម្លាំងបាក់ទឹកចិត្តនៅក្នុងការដែលបន្តរស់នៅស្របតាមព្រះបន្ទូលព្រះអង្គដែលជួនកាលសកម្មភាពមួយចំនួនតិចតួចពេលខ្លះយើងធ្វើទៅគេសើចចំអកពេលខ្លះទៀតយើងធ្វើទៅគេអត់យល់ប៉ុន្តែព្រះអង្គថាគុំហត់គុំនឿយណាយគុំបាក់ទឹកចិត្តពីព្រោះចៅវាមកព្យាយាមគិតតែពីលួចហើយនឹងបំផ្លាញគ្រាប់ពូជប៉ុណ្ណោះប៉ុន្តែផ្ទុយទៅវិញគ្រាប់ពូជដែលប្រកបដោយឫទ្ធានុភាពនេះជាគ្រាប់ពូជដែលពោពេញទៅដោយសក្តានុពលជាទីបំផុតគ្រាប់ពូជនេះជាគ្រាប់ពូជដែលមានឥទ្ធិពលជាទីបំផុតគ្រាប់ពូជនេះមិនមែនជាគ្រាប់ពូជធម្មតាប៉ុន្តែជាគ្រាប់ពូជដែលព្រះអង្គសាងសង់ព្រះរាជរបស់ព្រះជាម្ចាស់ជាព្រៃរបស់ព្រះអង្គជាលក្ខណៈរបស់ព្រះអង្គគ្រាប់ពូជនេះនឹងនៅស្ថិតស្ថេរអស់កលជានិច្ចគ្រាប់ពូជនេះនឹងធ្វើឲ្យព្រះអង្គគ្រងរាជពីមួយដំណរស្ដាប់ញយតាន់ពីជំនន់លោកអ្នកបងប្អូនហើយនឹងខ្ញុំហើយទៅមកជំនន់ទៀតកូនលោកអ្នកបងប្អូនហើយនឹងខ្ញុំហើយទៅមកជំនន់ទៀតចៅរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំគុំបាក់ទឹកចិត្តគុំនឿយណាយអាមែនពីព្រោះដល់ពេលមកដល់យើងនឹងទទួលផលគ្រប់គ្នាអត់មាននរណាម្នាក់ដែលជ្រើសរើសទទួលព្រះបន្ទូលរបស់ព្រះអង្គទទួលលក្ខណៈប្រណបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គហើយផលផ្លែនឹងនៅស្ថិតស្ថេរខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនមកក្រោកឈរឡើងខ្ញុំសូមសួរសំណួរមួយទៅកាន់លោកអ្នកបងប្អូនតើតើលោកអ្នកបងប្អូនប្រមាណអ្នកបន្ទាប់ពីលោកអ្នកបងប្អូនបានស្ដាប់ខ្ញុំហើយលោកអ្នកបងប្អូនប្រមាណអ្នកចាប់ដើមស្វែងយល់ថាអូលោកគ្រូខ្ញុំតាមពិតត្រូវចោលលួចច្រើនដងណាអាចោលលួចម្តោអានឹងអ្នកខ្លះមានបាត់ផ្សោតអ្នកខ្លះអត់អ្នកដែលអត់មិនចង់ជួបទេប៉ុន្តែចោលខាងឯវិញ្ញាណមួយនេះលោកគ្រូលួចខ្ញុំច្រើនណាស់លួចសក្តានុពលរបស់ខ្ញុំពីមុនដែលខ្ញុំធ្លាប់ជឿលើព្រះបន្ទូលព្រះអង្គលួចពេលវេលារបស់ខ្ញុំលួចឥទ្ធិពលដែលខ្ញុំតាមពិតគួរតែមានខ្ញុំស្ដាយកាលឡើងបើសិនជាខ្ញុំធ្វើតាមព្រះអង្គវិញណាខ្ញុំមិនបាត់បង់ដល់ថ្នាក់ហ្នឹងឯងខ្ញុំមិនខាតបង់ដល់ថ្នាក់ហ្នឹងឯងលោកអ្នកបងប្អូនប្រមាណអ្នកចាប់ផ្ដើមទទួលស្គាល់ចាប់ផ្ដើមរៀងដឹងខ្លួនថាតាមពិតខ្ញុំត្រូវចោលលួចច្រើនដងច្រើនសាលួចផងបោកផងកុហកផងគ្រប់ទិសទាំងអស់ប៉ុន្តែខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំសូមលោកអ្នកបងប្អូនមិនអោនមុខចុះផ្លែតចង់លោកអ្នកបងប្អូនពិចារណាខ្លួនឯង
យាយទៅកាន់ព្រះអង្គខ្លួនឯងប្រាប់ព្រះអង្គព្រះអង្គចៅធ្លាប់លួចនេះចេញពីជីវិតរបស់កូនប្រាប់ព្រះអង្គប្រាប់ព្រះអង្គដោយខ្លួនឯងហើយមិនបាច់លាក់លៀមទេពីព្រោះអត់មានអីដែលព្រះអង្គមិនជ្រាបដែរប្រាប់ព្រះអង្គដំបងទៅទី2ខ្ញុំសូមឲ្យលោកអ្នកបងប្អូនពិចារណាមើលអំពីអ្វីដែលចោរៀបនឹងលួចបានតែលួចអត់បានហើយលោកអ្នកបងប្អូនឃើញផលល្អចេញពីការស្ដាប់បង្គាប់នៅក្នុងជីវិតលោកអ្នកបងប្អូនអាចអរគុណព្រះអង្គមកផ្លែតបានទេអរគុណព្រះអង្គរៀងខ្លួននឹកគិតពីកិច្ចការមួយដែលលោកអ្នកបងប្អូនបានជ្រើសរើសធ្វើដោយជំនឿហើយលោកអ្នកបងប្អូនឃើញផលផ្លែស្របតាមពេលកំណត់គុណព្រះអង្គមកផ្លែតខ្ញុំសូមឲ្យលោកអ្នកបងប្អូនគិតមួយទៀតបើលោកអ្នកបងប្អូនសូមព្រះអង្គឲ្យព្រះអង្គជួយលោកអ្នកបងប្អូនកុំឲ្យងាយចាញ់បោកចោលដែលគិតថាពីមកពីលួចគិតថាពីប្លន់គិតថាពីបំផ្លាញហើយនឹងសម្លាប់ទូសុំព្រះអង្គឥឡូវនេះរៀងខ្លួនលោកអ្នកបងប្អូនហើយនឹងខ្ញុំម្នាក់យើងទទួលខុសត្រូវលើជីវិតខ្លួនឯងយើងទទួលខុសត្រូវលើក្រុមគ្រួសាររបស់យើងទៅលើកូនរបស់យើងទៅលើមុខរបរលើការងាររបស់យើងអ្វីក៏ដោយយើងចង់ធ្វើដោយថ្វាយសេរីរុងរឿងទៅដល់ព្រះអង្គទាំងអស់គ្រប់កិច្ចការទាំងឡាយទូសុំព្រះអង្គសុំជំនួយពីព្រះអង្គឥឡូវនេះកុំឲ្យងាយចាញ់បោកចោលតទៅទៀតHallelujah. Hallelujah. ខ្ញុំសូមគោរពអញ្ជើញអ្នកដឹកនាំនៃក្រុមជំនុំជីវិតថ្មីអភិបាលនៃក្រុមជំនុំជីវិតថ្មីជើញប្រធានក្រុមកោសិកាប្រធានពន្ធកិច្ចនិងបងប្អូនក្រុមដែលជាអ្នកដែលអធិដ្ឋានសូមជួយតាមមកខាងមុខលោកអ្នកបងប្អូនទាំងអស់គ្នាពួកគាត់គឺជាអ្នកដែលដឹកនាំនៅក្នុងក្រុមជំនុំពួកគាត់គឺជាអ្នកដែលស្រឡាញ់ពជារិះរបស់ព្រះជាម្ចាស់ស្រឡាញ់បងប្អូនរួមជំនឿស្រឡាញ់កិច្ចការរបស់ព្រះអង្គស្ម័គ្រចិត្តបម្រើនិងធ្វើកិច្ចការដាក់ទាំងកម្លាំងកាយកម្លាំងចិត្តដើម្បីចូលរួមចំណែកនៅក្នុងការកសាងព្រះដំណាក់របស់ព្រះអង្គកសាងជួយបងប្អូនដទៃផ្សេងទៀតឲ្យបានរីកចម្រើនឡើងនៅក្នុងជំនឿរបស់ពួកយើងម្នាក់ម្នាក់ពួកគាត់ក៏ជាមនុស្សដែលចេះអធិដ្ឋានខ្ញុំចង់គោរពអញ្ជើញលោកអ្នកបងប្អូនដែលបានឮព្រះបន្ទូលរបស់ព្រះអង្គខ្ញុំសូមអានម្ដងទៀតនៅក្នុងលូកាជំពូក8ខ12មនុស្សខ្លះប្រៀបបីដូចជាផ្លូវដែលគ្រាប់ពូជធ្លាក់គេបានស្ដាប់ព្រះបន្ទូលតែមានសាតាំងមកឆក់យកពីចិត្តគេដើម្បីកុំឲ្យគេជឿនិងកុំឲ្យគេរួចជីវិតមនុស្សខ្លះកុំឲ្យយើងដូចជាមនុស្សខ្លះទាំងអស់នោះប្រសិនបើលោកអ្នកបងប្អូននៅទីនេះហើយលោកអ្នកបងប្អូនមកលើកទី1ឬលើកទី2ឬលើកទី3មួយមិត្តភក្តិបងប្អូនប៉ះណាដែលជឿព្រះអង្គទេខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនថាថ្វាយជីវិតទៅដល់ព្រះអង្គអត់មានអីខាតទេព
ពួកព្រះអង្គក៏បតើយើងមានជីវិតដែលរស់នៅអស់កលជានិច្ចហើយជាជីវិតដែលពេញបរិបូរណ៍ដែលមកពីព្រះអង្គអាមែនអត់មានអីខាតអត់មានអីខាតប្រសិនបើមានលោកអ្នកបងប្អូនដែលអត់ទាន់ថ្វាយជីវិតទៅដល់ព្រះអង្គសូមថ្វាយជីវិតរបស់ទៅដល់ព្រះអង្គនៅពេលនេះសូមជួយឡើងមកខាងមុខនេះគឺជាឱកាសល្អពីព្រោះចេះអស់អ្នកដែលជឿគេនឹងទទួលព្រះអំណោយទានដែលមកពីព្រះជាម្ចាស់គេទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលជាព្រះអំណោយទានដ៏ថ្លៃថ្លាជាទីបំផុតគេនឹងទទួលនូវសក្តានុពលដ៏ថ្លៃថ្លាជាទីបំផុតគេនឹងទទួលនូវអត្តពលដ៏ថ្លៃថ្លាជាទីបំផុតទទួលនូវផលផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលជួយកសាងដែលជួយស្អាងយើងភាពជាមនុស្សឲ្យពេញលក្ខណៈស្របតាមព្រះបន្ទូលព្រះអង្គថាជាអ្នកតំណាងរបស់ព្រះអង្គនិយាយមកឲ្យខ្លីជាអ្នកដែលជួសមុខព្រះអង្គជួសមុខព្រះអង្គមនុស្សធម្មតាព្រះអង្គបានត្រាស់ហៅលោកអ្នកបងប្អូននៅចំការជាមនុស្សធម្មតាជាមនុស្សដែលជាតំណាងរបស់ព្រះជាម្ចាស់នៅលើផែនដីនេះសូមជួយឡើងមកខាងមុខទទួលការអធិដ្ឋានខ្ញុំចង់អញ្ជើញលោកអ្នកបងប្អូនជាប្រភេទមនុស្សទី3ព្រោះសិនបើអរិយសាតាំងលួចអំណរចេញពីជីវិតលោកអ្នកបងប្អូនលួចថវិកាចេញពីជីវិតលោកអ្នកបងប្អូនលោកអ្នកបងប្អូនប្រឈមការខាតបង់លួចសុខភាពលោកអ្នកបងប្អូនលោកអ្នកបងប្អូនបែរជាកំពុងតែប្រឈមជាមួយជំងឺមេរោគដែលពេកខ្លះពេទ្យអស់តម្រេះព្យាបាលលោកអ្នកបងប្អូនខ្ញុំជឿព្រះអង្គប្រោះយើងឲ្យជាតាមពី3របៀបព្រះអង្គប្រទានពរអង្គទីគររបស់យើងចេះប្រឆាំងជំងឺព្រះអង្គប្រទានពរដល់ពេទ្យដល់វិជ្ជបណ្ឌិតដល់អ្នកវិទ្យាសាស្ត្រដើម្បីមានប្រាជ្ញាស្វែងយល់ពីអ្វីដែលព្រះអង្គបង្កើតមកហើយបំផ្លាស់បំប្រែវាឲ្យក្លាយទៅជាឱសថខ្ញុំជឿថានេះគឺជាការអស្ចារ្យដែលមកពីព្រះតែការអស្ចារ្យមួយទៀតដែលខ្ញុំជឿដែរនោះគឺព្រះអង្គអាចប្រោះយើងឲ្យជាពីជំងឺដែលអត់មានថ្នាំអត់មានសកលយកមកព្យាបាលដែរប្រសិនបើមានលោកអ្នកបងប្អូនអាចជួយឡើងមកខាងមុខហើយជឿព្រះអង្គជាមួយគ្នាអំណាចមកពីព្រះអង្គទួនទីរបស់យើងជឿជាមួយគ្នាប្រសិនបើលោកអ្នកបងប្អូនមានអារម្មណ៍ថាចោលលួចណៃផ្សេងទៀតនៃជីវិតលោកអ្នកបងប្អូនសុភមង្គលក្នុងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនសូមជួយឡើងមកយើងមានអ្នកដឹកនាំយើងនៅទីនេះតែចេះអធិដ្ឋានយើងទូលង្វរជាមួយគ្នានេះគឺជាសហគមន៍នៃអ្នកជឿនេះគឺជាកន្លែងដែលព្រះអង្គគុំអ្នកជឿចូលគ្នាតាមបីកសាងព្រះរាជរបស់ព្រះអង្គកសាងព្រះដំណាក់របស់ព្រះអង្គនៅក្នុងព្រះវិញ្ញាណហាឡេលូយ៉ាយើងសូមលោកអ្នកបងប្អូនដែលឈរអាចដាក់ដៃអធិដ្ឋានសម្រាប់បងប្អូនយើងនៅខាងមុខបានទេហើយជឿជាមួយគ្នាហើយប្រកាសជាមួយគ្នាតែសូមព្រះអង្គសូមធ្វើការអស្ចារ្យនៅក្នុងជីវិតអស់អ្នកដែលស្វែងរកព្រះអង្គព្រះម្ចាស់ហើយបិតានៃទូបង្គំគុណទូសូមព្រះអង្គព្រះម្ចាស់សូមបងបានឆ្លើយតបពាក្យទូលអង្វររបស់បងប្អូនបងប្អូនទាំងអស់គ្នាព្រះម្ចាស់ហើយស្របតាមសេរីរុងរឿងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គស្របតាមមហាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គព្រះម្ចាស់ហើយគឺព្រះអង្គគឺជាព្រះនៃនគរឋានសួគ៌ហើយជាព្រះនៃផែនដីនេះព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះអង្គមានរកគ្រប់ទាំងអ្វីៗទាំងអស់ព្រះអង្គមានរកគ្រប់ទាំងកិត្តិយសគ្រប់ទាំងសេរីរុងរឿងព្រះម្ចាស់គ្រប់ទាំងអំណាចព្រះម្ចាស់ហើយដូច្នេះបិតានៃទូបង្គំគុណទូសូមព្រះអង្គថាអស់អ្នកណាដែលស្វែងរកព្រះអង្គពឹងអាងលើព្រះអង្គទុកចិត្តលើព្រះអង្គនោះគេនឹងមិនខកចិត្តសោះឡើយព្រះម្ចាស់ហើយព្រះបានព្រះម្ចាស់ឲ្យសូមជួយពួកគាត់ព្រះម្ចាស់ឲ្យឈររឹងមាំហើយត
ធ្វើដំណើរយ៉ាងវែងឆ្ងាយនៅក្នុងជីវិតរបស់យើងដោយមានចិត្តអត់មុតត្រង់ម្ចាស់ហើយនៅក្នុងការដែលរស់នៅដើម្បីថ្វាយសេរីរុងរឿងទៅដល់ព្រះអង្គស្របតាមព្រះបន្ទូលព្រះអង្គដើម្បីកសាងព្រះរាជរបស់ព្រះអង្គនៅលើផែនដីនេះត្រង់ម្ចាស់ហើយបិតានៃទូបង្គួនព្រះម្ចាស់គណអធិដ្ឋានសម្រាប់បងប្អូនបងប្អូនទាំងអស់ព្រះម្ចាស់ហើយឲ្យបានទទួលយកព្រះបន្ទូលរបស់ព្រះអង្គដែលជាព្រះបន្ទូលដែលមានសក្តានុពលជួយជីវិតរបស់ពួកគាត់បានចម្រើនឡើងបានរឹងមាំព្រះម្ចាស់ហើយជាព្រះបន្ទូលដែលមានអត្តពលល្អព្រះម្ចាស់ហើយបិតានៃទូបង្គំសូមជួយពួកកូនទាំងអស់គ្នាព្រះម្ចាស់ឲ្យបន្តទុកចិត្តព្រះអង្គព្រះម្ចាស់ហើយនៅក្នុងគ្រប់កាលៈទេសៈទាំងអស់កូនអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនហាឡេលូយ៉ាฮาเลลูยาក្រុមអ្នកអធិដ្ឋានរបស់យើងតើអធិដ្ឋានប្រសិនបើលោកអ្នកបងប្អូននៅមានសំណពរអធិដ្ឋានសូមបន្តឡើងមកបងអត់ទេសូមបងប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ